នាគារ Acleda PLC និងការិយាល័យអនធានកម្ពុជាក្រុមហ៊ុន Credit Bureau Cambodia ហៅកាត់ថា CBC ចុះកិច្ចព្រមព្រៀងស្តីអំពីកិច្ចសហប្រតិបត្តិការភាពជាដៃគូក្នុងការផ្តល់សេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុនារសៀលថ្ងៃទី15ខែមករានេះនៅការិយាល័យកណ្ដាលធនាគារ Acleda លោកអឺសធិរ័តប្រធាននាយកប្រតិបត្តិនៃការិយាល័យអនធានកម្ពុជាបានមានប្រសាសន៍ថាក្នុងរយៈពេលជាង6ឆ្នាំនៃប្រតិបត្តិការការិយាល័យអនធានកម្ពុជា CBC ផ្ដល់របាយការណ៍អនធានអតិថិជនអនុញ្ញាតឲ្យសមាជិក CBC អាចស្វែងយល់ពីអតិថិជនរបស់ពួកគេកាន់តែច្បាស់ងាយស្រួលក្នុងការសម្រេចចិត្តផ្ដល់អនធានដោយមានការទទួលខុសត្រូវនិងប្រកបដោយប្រសិទ្ធភាពខ្ពស់ម្យ៉ាងមួយទៀតការិយាល័យអនធានកម្ពុជាក៏បានជួយអតិថិជនទូទៅក្នុងការស្នើសុំនិងស្វែងយល់អំពីព័ត៌មានអនធានឲ្យកាន់តែច្បាស់ក្នុងការត្រៀមខ្លួនស្នើសុំអនធានបន្ថែមពីនេះទៀតប្រព័ន្ធនេះក៏ចូលរួមចំណែកដល់ស្ថិរភាពនៃវិស័យធនាគារនិងហិរញ្ញវត្ថុព្រមទាំងសេដ្ឋកិច្ចជាតិផងដែរលោកបន្តទៀតថាដោយមើលឃើញអំពីសារៈសំខាន់នៃរបាយការណ៍អនធានរបស់អតិថិជននិងដើម្បីផ្ដល់ភាពងាយស្រួលដល់អតិថិជនដែលនៅតាមបណ្ដាខេត្តការិយាល័យអនធានកម្ពុជាបានបង្កើតសេវាកម្មនេះដោយធ្វើកិច្ចសហប្រតិបត្តិការជាមួយធនាគារ Acleda PLC ក្នុងការផ្ដល់សេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុនេះជូនអតិថិជនដោយជំហានដំបូងយើងដាក់ឲ្យដំណើរការនៅតាមសាខារបស់ធនាគារ Acleda ចំនួន5ខេត្តក្រុងហើយក្រុងនឹងពង្រីកទូទាំងប្រទេសនៅបំណាច់ឆ្នាំ2019នេះដើម្បីប្រើប្រាស់សេវាកម្មនេះអតិថិជនគ្រាន់តែយកអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនច្បាប់ដើមដែលមានសុពលភាពហើយអញ្ជើញទៅកាន់ការិយាល័យឬសាខាដូចជាការិយាល័យកណ្ដាលសាខាខេត្តសៀមរាបសាខាខេត្តកំពង់ស្ពឺសាខាខេត្តតាកែវនិងសាខាខេត្តកណ្ដាលលោកបណ្ឌិតអិនចានីប្រធាននាយកប្រតិបត្តិធនាគារ Acleda PLC បានមានប្រសាសន៍ថាការិយាល័យអនធានកម្ពុជាបានចូលរួមចំណែកជាប្រយោជន៍យ៉ាងច្រើនដល់ភាគីពាក់ព័ន្ធរួមមានឯកជនស្ថាប័នធនាគារនិងហិរញ្ញវត្ថុនិងវិស័យហិរញ្ញវត្ថុនានាដែលយល់ឃើញថាការិយាល័យអនធានកម្ពុជាមានប្រព័ន្ធរាយការណ៍ព័ត៌មានអនធានច្បាស់លាស់និងជឿទុកចិត្តមានការប្តេជ្ញាចិត្តខ្ពស់ក្នុងការឆ្លើយតបទៅនឹងតម្រូវការរបស់សមាជិកភាគីពាក់ព័ន្ធនិងក្រុមហ៊ុននានាជាពិសេសសហគ្រាសធុនតូចនិងមធ្យមក្នុងការស្វែងរកអនធានឲ្យកាន់តែប្រសើរធនាគារ Acleda PLC មានក្តីសោមនស្សរីករាយក្នុងការចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយនឹងការិយាល័យអនធានកម្ពុជា CBC ក្នុងការបម្រើសេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុដល់អតិថិជនក្នុងវិស័យធនាគារនិងហិរញ្ញវត្ថុឲ្យបានរឹតតែទូលំទូលាយតាមការស្នើសុំពិនិត្យរបាយការណ៍អនធានផ្ទាល់ខ្លួននៅតាមបណ្ដាការិយាល័យរាជធានីសាខាខេត្តក្រុងចំនួន5នៃធនាគារ Acleda PLCសេវានេះនឹងជួយដល់អតិថិជននិងភាគីពាក់ព័ន្ធក្នុងការស្វែងយល់ពីស្ថានភាពហិរញ្ញវត្ថុក្នុងដំណើរការស្នើសុំអនធាន។